អរគុណបងដាលីមួយបងសុបាយអត់ចាសុបាយតើបងដាលីមួយបងឯងសុបាយសឹងអីអឺបងយើងឆ្លាញ់គ្នាចឹងអូនខ្លាចប្រពន្ធបងឯងដឹងដល់ហីបងគិតថាគាត់មិនដឹងទេតែអូនខ្លាចគាត់ដឹងមកអីទេរឿងហ្នឹងបងចេះដោះស្រាយអត់ទៅសិនអូនឯងកាត់ឯគេមើលប្រពន្ធបងឯងទេមកហេតុអីបានជាខ្ញុំដឹងថាបងមានប្រពន្ធហើយហេតុអីបានជាខ្ញុំដកចិត្តពីបងមិនរួចในท
នេះគាត់ដឹងអញ្ចឹងបងមិនដឹកស្មានតែគាត់ដឹងទេហេតុអីបានជាខ្ញុំដកចិត្តពីបងឯងមិនរួចអញ្ចឹងដឹងតែគេមានប្រពន្ធហើយមិនក៏នៅតែបន្តអញ្ចឹងThank you.
ឲ្យបងសុំទោសបងមិនអាចបន្តជាមួយនរណាឯងបានទៀតទេបងមានប្រពន្ធបងមានកូនបងកាត់ចិត្តបងទៅលឺអត ថាមិនគួរស្រឡាញ់អូនស្នេហ៍លួចទៀតដងបេះដូងជាប់ផងមួយប្រពន្ធដើមមួយប្រពន្ធចុងស្នេហ៍តាមចំណងព្រោះតែតStay jong na Om long lo lo tran nang jiwa chok bong prathna bong pdai ke teI'm sorry.
លៃយំជាកំហុសខ្ញុំជាស្ដីចំណាកុំឡងអូឡូច្រើនណាស់ជីវ៉ាឈប់បងប្រាថ្នាបងប្ដីគេទេអរគុណបាទអរគុណស្នូតដែរដៃផងដែរចាសូមសូមលេងស្វាគមន៍ដល់តារាចម្រៀងទាំង3រូបម្ដងទៀតបាទចាបាទជម្រាបសួរបាទសូមជម្រាបជូនទូនការពីแฟนចាសូមជម្រាបជូនបាទសូមជើញណាបាទសូមជើញសូមជើញបាទចាសូមជើញទាំង3អ្នកតែម្ដងចាបាទទូនគ្នាណាបាទចាមើលទៅចាកពុះកពុះគ្នាចាបាទគៀបប៉ាកែស្រឡាញ់គ្នាណាបាទចាបាទពុនដើមពុនចុងកពុះកពុះគ្នាហ្នឹងហើយចាតាមពិតនេះគ្រាន់តែជាបទចម្រៀងចាក៏ជាបាទសួរសិនសួរសិនអឺនេះប្តីកដាលណាសានប្តីនេះពុនដើមចានោះពុនចុងពុនចុងណោះចាបងប៉ាកែណោះប៉ាកែគេបងចេះចេះទៅកើតចាទៅកើតហ្នឹងរបៀបមិនដែរលោកសារ៉ែបាទអរគុណនិយាយលេងទេចង់និយាយថាចេះរត់ដឹកធ្វើមិនឲ្យមានការចាប់អារម្មណ៍តែប៉ុនបាត់នេះប្រកបអត្តន័យអប់រំផងដែរមែនទេកុំឲ្យយើងទៅស្រឡាញ់ប្តីគេឬមួយក៏ស្រឡាញ់ប្រពន្ធគេបាទព្រោះថាវាមានការឈឺចាប់បាទតែបើទៅឥឡូវយើងអាចម្ចាស់បាត់ជំនាញបកស្រាយវិញបាទអារម្មណ៍ជាប្រពន្ធដើមនៅពេលដែលប្តីទៅស្រឡាញ់មានប្រពន្ធចង់អារម្មណ៍មិនទៅបាទលក្ខណៈថាអត់ខឹងប្តីទេតែមានអារម្មណ៍ថាខឹងប្រពន្ធចង់មិនអត់ខឹងប្តីមកប្តីទៅរកគេបាទពួកអីក្នុងបាត់ហ្នឹងគាត់បានដឹងហើយថាបងសានមានប្រពន្ធហើយតែគាត់នៅតែតាក់តងនៅតែស្រឡាញ់អញ្ចឹងណាបាទតោះលើកនេះខ្ញុំមកខមកហោះរឿងគាត់ណាអើគាត់ទៅទៀតលើប្តីវិញខ្លួនឯងមានប្រពន្ធហើយមិនគាត់ទៅតាក់តងជាមួយនឹងគេផ្សេងទៀតបាទអត្តន័យក្នុងបទហ្នឹងគឺបាទជីវិតពិតអីបាទតោះទៀតសុំជួយគុំសពថ្ងៃអរគុណអពុទៅអត្រាក្នុងបទហ្នឹងទទួលប្រុសគាត់មានប្រពន្ធហើយប៉ុន្តែភាពខូចខើរបស់មនុស្សប្រុសគឺគាត់ច្រឹកខើណាបាទច្រឹកខើគាត់លួចតាក់ទងទៅគាត់បាទហើយគាត់ក៏ដឹងថាខាងទូប្រុសហ្នឹងមានប្រពន្ធដែរប៉ុន្តែគាត់នៅតែស្រឡាញ់បាទបាទគាត់លួចលាក់គាត់សុកចិត្តលួចលាក់បាទបាទបាទពេលដល់ខាងនេះដឹងគាត់ទៅសាច់រឿងមួយទៀតចឹងទៅតោះសំនួរទៅប្រពន្ធចុងចាដល់គាត់ទៅកំពុងក្រាស់ម្លេះបាទអូយចាក្នុងសាច់រឿងហ្នឹងគឺរបៀបថាយើងដឹងគាត់មានប្រពន្ធហើយតែដឹងថាហេតុអីបានជានៅតែស្រឡាញ់គាត់ទៀតបាទតទៅពេលហ្នឹងគឺពិបាកអស់ពីលុយគាត់ច្រើនឬយ៉ាងណាបាទអត់ទេមកពីចិត្តដកអត់រួចជួមទៅពេលខ្លះទៅរឿងបេះដូងណាយើងពិបាកក្នុងការសម្រេចចិត្តបាទអូចាលោកសារ៉ានិយាយមកដូចជាមានបទពិសោធន៍នៅក្នុងអត់ទេអត់ទេអត់ទេចាបើសិនជានិយាយតាមតាមបាត់នេះក៏អត់ដែរបាទអត់ទេអត់ទេចាបើសិននិយាយតាមខ្ញុំគិតតាមបាត់បងទាំង3នាក់ចាគឺនេះគ្រាន់តែជាការសម្ដែងទេចាតាមបាត់ពួកគាត់ដូចញៀងខ្ញុំគិតទៅថាប្រហែលជាមិនទាន់មានរឿងអញ្ចឹងៗសម្រាប់ជីវិតរបស់គាត់ទេចាតែដល់ពេលលោកសារ៉ាបកស្រាយមកដូចជារឿងលោកពិតទេយីអត់ទេអត់ទេមានរឿងខ្ញុំណាស់មានទេចាអរគុណអរគុណសម្រាប់ការជួបអឺបាទបីបតហ្នឹងប៉ុណ្ណឹងនៅតពីបតទៀតអូមានសាច់រឿងតទៀតសាច់រឿងតពីបតទៀតតឆ្លងឆ្លើយជាមួយខ្ញុំនឹងគាត់បាទបាទបាទដើម្បីបញ្ចប់សាច់រឿងនៅក្នុងផលិតកម្ម Goal Production អញ្ចឹងសូមអរគុណសម្រាប់ពុកម៉ែបងប្អូនដែលគ្រប់គ្រងនៅបតចម្រៀងទាំងបីបតនេះចេញរយៈពេលមួយខែគឺ
សន្ទុះនៃការស្ដាប់គឺច្រើនមែនទែនអរគុណអរគុណសម្រាប់ការគ្រប់គ្រងផងដែរបាទអរគុណសូមសម្លេងជួយជាថ្មីបាទចា